បាទសូមជម្រាបសួរបាទពុកម៉ែបងប្អូនប្រិយមិត្តអរគ្នាស្វាគមន៍រីករាយមកកាន់ Channel Medium News របស់ខ្ញុំថ្ងៃនេះក៏សូមធ្វើការលើកយកនៅព្រឹត្តិការណ៍ព័ត៌មានថ្មីមួយដើម្បីយកអានចែកជូនពុកម៉ែបងប្អូនប្រិយមិត្តអរគ្នាបានស្ដាប់និងទស្សនាផងដែរបាទព័ត៌មាននេះគឺមានចំណងជើងថាក្រោយល្បីបញ្ឈប់ការងារនាងខ្ញុំពេលសិល្បៈពេលនេះលោកតាវីតើបានចេញបោះស្រាយច្បាស់ច្បាស់ហើយថាបាទពុកម៉ែបងប្អូនប្រិយមិត្តអរគ្នាសូមចុចចែកស្ដាប់ម្នាក់មួយ Subscribe ពីជានៅរកដឹងដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីជាបន្តបន្តទៀតប្រចាំថ្ងៃសូមរីករាយស្ដាប់ដូចតទៅនេះសូមរំលឹកឡើងវិញបន្តិចជុំវិញរឿងរ៉ាវរបស់នាងខ្ញុំដែលបានធ្វើឲ្យក៏ក្រើកលើបណ្ដាសង្គម Facebook ក្រោយពេលដែលនាងបាន Live វីដេអូមុខសាលាដំបងរាជធានីភ្នំពេញហើយប្រាប់ច្បាស់ច្បាស់ថាពេលនេះនាងបានជំពាក់បំណុលគេវ័នកមិនអាចរកប្រាក់សងម្ចាស់បំណុលបានទេដូច្នេះសង្ឃឹមថាបងប្អូននឹងជួយនាងម្នាក់1ដុល្លារដើម្បីដោះស្រាយបញ្ហានេះបានក្រោយមកក៏មានលោកគ្រូជោគជ័យម្នាក់ចេញមកអួតក្តែងក្តែងថាសុំលុយមហាជននឹងជាការទៅឡាយមុខសាលាដំបូងរបស់នាងខ្ញុំគឺជាគំនិតរបស់គាត់ដើម្បីឲ្យខ្ញុំដោះស្រាយបញ្ហាបំណុលដែលបានជំពាក់គេនៅពេលបានដឹងបែបនេះទើបមហាជននាំគ្នារិះគន់នាងខ្ញុំហើយម្ចាស់ជំនួយខ្លះក៏មានការអាក់អន់ស្រពន់ចិត្តផងដែរចំពោះនាងខ្ញុំដែលបានធ្វើរឿងបែបនេះបន្ទាប់ពីនោះក្រោយពេលឃើញនាងខ្ញុំតស៊ូខិតខំរកស៊ីឡើងវិញទើបមហាជនខ្លះក៏បានអាណិតនាងនិងជួយទិញផលិតផលរបស់នាងខ្ញុំដើម្បីឲ្យនាងអាចសន្សំប្រាក់ដើម្បីដោះស្រាយបំណុលគេដោយឡែកក្រោយពេលរឿងរ៉ាវខាងលើបានល្បីក៏ក្រើករੂមកស្រាប់តែមានលេចឮដំណឹងថានាងខ្ញុំត្រូវបានគេបញ្ឈប់ការងារសម្ដែងរបស់នាងពីសិល្បៈបន្ទាប់ពីមានសារព័ត៌មាននេះលេចឮឡើងរួចមកទើបលោកតាវីតើដែលជាអ្នកនិពន្ធនិងដឹកនាំសម្ដែងកំ plain នៅ CTN បានចេញមកបកស្រាយច្បាស់ច្បាស់ជាមួយសារព័ត៌មានក្នុងស្រុកមួយដោយលោកប្រាប់យ៉ាងដូចនេះថាស្ថានីយ៍ទូរទស្សន៍ CTN មិនបានបញ្ឈប់នាងខ្ញុំនោះទេពោលគឺគ្រាន់តែផ្អាកការងាររបស់នាងមួយរយៈប៉ុណ្ណោះបាទពុកម៉ែបងប្អូនប្រិយមិត្តអរគ្នាបាទចុងចប់នៃព័ត៌មាននេះក៏សូមធ្វើការអរគុណចំពោះពុកម៉ែបងប្អូនប្រិយមិត្តបាទដែលបានចំណាយពេលវេលាដ៏មានតម្លៃក្នុងការតាមដានជាមួយនឹងព័ត៌មានឆានែលរបស់ខ្ញុំបាទរាល់កំហុសខុសឆ្គងទាំងឡាយឬក៏មានពាក្យបាទលើលោកខ្វះខាតចំណុចណាមួយនៃការអានព័ត៌មានទាំងស្រុងនោះក៏សូមមេត្តាករុណានិងអភ័យទោសផងបាទក៏សូមអរគុណសូមជម្រាបលាបាទ